បាទជំរាបសួរបងប្អូនបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែរបស់យើងបាទដែលតែងតែនិយមលេងបាទនៅឆ្នោតវៀតណាមបាទឬក៏ហៅកាត់ថាឆ្នោតយួនឆ្នោតយួនហ្នឹងបងប្អូនបាទតោះឥឡូវយើងបានវិលត្រឡប់ជួបគ្នាបាទនៅក្នុងថ្ងៃទី20បាទខែ2បាទឆ្នាំ2026ទេបងប្អូនតោះណែបងប្អូនយើងបាទដែលចូលចិត្តបាទរកការបាទឲ្យលេខតម្រុយបត់មានណាបាទកុំភ្លេចទៅការជួយចុចឲ្យម្ដាយម្នាក់មួយម្នាក់មួយផងតោះហ្នឹងហើយឥឡូវយើងក៏មករងចាំយូរបងប្អូនទាំងគ្នាបាទយើងទៅយកលេខតម្រុយបាទតាមម្ដងទៅប៉ុន្តែដូចតរដងដែរទេបាទមុនជាការដល់លេខតម្រុយបាទថ្ងៃថ្មីបាទយើងតែតែផ្ទៀងផ្ទាត់បាទនៅលេខថ្ងៃចាស់យើងសិនបាទយើងចង់ដឹងថាលេខទាំងអស់ហ្នឹងបើយើងមកសុំថ្ងៃទី19ណាហ្នឹងបាទហ្នឹង19ហ្នឹងបាទចូលឬក៏មិនចូលបាទយើងមានតែចាំបាទផ្ទៀងផ្ទាត់ទាំងអស់គ្នាណាបងប្អូនបាទអញ្ចឹងបងប្អូនដែលមកថ្មីថ្មីបាទដែលបានលេងម្សិលមិញទេបាទជួយរងចាំតិចសិនទៅបាទពេលដែលមានផ្ទៀងផ្ទាត់ម៉ោង4និងម៉ោង6ហើយបាទមានឲ្យពុកម៉ែរបស់យើងបាទនៅលេខតម្រុយបាទថ្ងៃថ្មីហើយតើឥឡូវមានសុំតែការឲ្យលេខរបស់យើងមកសុំមិញបាទចំពោះលេខអូសរបស់យើងមកសុំមិញគឺយើងលេងខ្ទង់ចិត្តក៏ដូចជាខ្ទង់40បាទលេខធំគឺយើងលេង8 24ក៏ដូចជា6 37លេខតូចគឺយើងលេង83 72 39 49តោះឥឡូវយើងចង់ដឹងថាលេខទាំងអស់ហ្នឹងបាទយើងចូលឬក៏មិនចូលយើងទៅផ្ទៀងផ្ទាត់ទាំងអស់គ្នាឥឡូវយើងសុំធ្វើការបើកការផ្ទៀងផ្ទាត់ម៉ោង4តោះបងប្អូនយើងអាចមើលនៅខាងលើនឹងបានបាទជាមួយនឹងលេខរបស់យើងម៉ោង4នេះបាទគឺលេខចេញមកគឺគុតគុតសេះសេះតែម្ដងបាទតោះដូចជាបានចូលទេបាទជាមួយលេខតម្រុយរបស់យើងមានលេខ83វាមក85តោះអត់បានចូលទេម៉ោង4នេះឥឡូវយើងទៅមើលនៅម៉ោង6ទាំងអស់គ្នាពុកម៉ែបងបាទចាំទេមានសមត្ថការបើកបាទនៅលទ្ធផលម៉ោង6សិនទៅបងប្អូនបាទចាំតិចណាបាទតោះអឺជាមួយនឹងម៉ោង6បងប្អូនអាចកលេចមើលនៅខាងលើនឹងបានបាទថ្ងៃទី19ហ្នឹងបាទជាមួយលេខតម្រុយរបស់យើងអត់បានចូលត្រង់បងប្អូនស្ដាយមែនតើបាទកន្លែងនេះបាទឯមានលេង72វាមក71វាមក74បាទប៉ុន្តែកលេចទៅមើលខាងអុកតុងគឺយើងបានចូលអុកតុងបាទពីរប៉ុដែរហើយជាមួយនឹងលេខតូចមានលេង36បងប្អូនអើយបាទវាចេញ46បាទតែអីទេកន្លែងខ្ទង់ខ្សែនេះគឺយើងចូលដូចគ្នាបាទយើងចូលបានអុសតុងខ្សែពីរបងប្អូនអើយបាទយើងអាចបានចូលត្រង់ទេបាទជាមួយលេខតម្រុយរបស់យើងថ្ងៃហ្នឹងបាទថ្ងៃទី19ហ្នឹងបាទលេង72វាមក71វាមក74បាទស៊ីមកក្របមកក្របបងប្អូនបាទហើយលេង49បាទវាមក48មក46បាទវាមក5កុដបងប្អូនបាទអាចមើលបានហើយលេខ46វាមក46ហើយជាមួយនឹង3លេខមានលេខ8 24បាទវាមកជាមួយនឹង8 34នេះស៊ីលីមកក្របទៀតដែរបងប្អូនបាទ2លេខក៏ស៊ីមកក្រប3លេខក៏ស៊ីមកក្របដែរបងប្អូនអើយបាទមើលអាចមើលនៅខាងលើនឹងបានមិនមែន admin ចិត្តរដ្ឋាណាបាទតោះឥឡូវយើងសុំបិទការផ្ទៀងផ្ទាត់តែម្ដងទៅបាទអញ្ចឹងបងប្អូនដែលបានលេងមកសិនវិញគឺដឹងហើយបាទលេងណាខ្លះចូលនឹងក៏មិនបានចូលអញ្ចឹងណាបាទតោះហើយក៏អរគុណច្រើនពុកម៉ែបងប្អូនយើងបាទដែលបានចូលមើលបាទក្នុងការឲ្យលេងតម្រុយរបស់មីនឥឡូវមានសុំការដាក់ថ្ងៃទី20បាទចាស់ជួយបងប្អូនយើងលេងតោះអរគុណច្រើនមែនតើអរគុណម្ដងទៀតបងប្អូនបាទដែលបានចំណាយពេលវេលាបាទក្នុងការបាទមើលនៅលេខតម្រុយបត់មីនតោះឥឡូវយើងសុំធ្វើការបាទយកនៅលេខតម្រុយបាទថ្ងៃថ្មីតែម្ដងទៅបាទកុំឲ្យរងចាំយូរណាបាទប៉ុន្តែក៏សុំចិត្តបងប្អូនយើងមកបន្តិចបាទសម្រាប់ពុកម៉ែបងប្អូនយើងដែលចូលមកបាទថ្មីថ្មីបាទនឹងអ្នកចាស់ចាស់បាទដែលកំពុងតែមើលបាទរកការឲ្យលេខតម្រុយបត់មីនបាទសូមកុំភ្លេចធ្វើការជួយចុចឲ្យជាមួយនឹងមេដៃបាទចុច Subscribe បាទក៏ដូចជាបាទសញ្ញារូបកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទតោះឥឡូវបើសិនជាចុចហើយបាទយើងនឹងយកជាមួយនឹងលេខតម្រុយរបស់យើងតែម្ដងទៅឥឡូវយើងសុំយកលេខអូសមុនបាទអឺចំពោះលេខអូសរបស់យើងថ្ងៃនេះគឺយើងលេងខ្ទង់6ក៏ដូចជាខ្ទង់9បងប្អូនបាទគឺយើងលេងខ្ទង់6និងខ្ទង់9ហើយសម្រាប់វេនដែលយើងលេងហ្នឹងបាទដូចមានដាក់នៅខាងលើអេក្រង់ហ្នឹងអញ្ចឹងបងប្អូនបាទគឺយើងអាចលេងបានអឺម៉ោង4កន្លះនិងម៉ោង6កន្លះឆ្នោតយួនបងប្អូនអ្នកគ្នាបាទមានសុំបញ្ជាក់ទេបាទគឺមានលេងឆ្នោតយួនបាទអញ្ចឹងពុកម៉ែយើងកុំភ្លេចបាទស្រឡាញ់បាទអាចយកតលេងបានបងប្អូនបាទជាមួយលេខតម្រុយរបស់យើងណាបាទចូលមិនចូលបាទយើងមានតែចាំអត់មើលទេបាទដោយសារតែអត់មានអ្នកគេទៅដឹងថាលទ្ធផលបាទចេញមកចេញអីខ្លះចេញអីខ្លះគឺអត់ដឹងទេបាទអញ្ចឹងយើងមានតែចាំអត់មើលទាំងអស់គ្នាទេតោះឥឡូវនេះបងប្អូនបាទលេខអូសយើងមាន2ខ្ទង់ណែបាទខ្ទង់6ក៏ដូចជាខ្ទង់9តោះឥឡូវកុំឲ្យរងចាំយូរបាទគឺយើងទៅយកជាមួយនឹងលេខធំតែម្ដងទៅតោះលេខធំរបស់យើងអានេះគឺយើងមាន2ក្របដូចគ្នាបាទគឺយើងលេង782ក៏ដូចជា349បាទ782គុណក៏ដូចជា349គុណមានបាទដាក់គុណនៅខាងលើនេះបាទតែសង្គមពុកម៉ែបងយើងនឹងយល់បាទចំពោះ3លេខគឺយើងលេងគុណបាទពុកម៉ែបងយើងគុណ100 200បាទ300ចោលទៅបងប្អូនបាទតោះអញ្ចឹងបាទ3លេខយើងគឺមានតែប៉ុណ្្នឹងទេបាទតោះឥឡូវយើងនៅសល់តែ2លេខយើងទេបងប្អូនបាទតែមិនទៅយកអា2លេខបាទបងប្អូនយើងដែលកំពុងតែមើលហ្នឹងបាទបានចុចមេដៃមេជើងហើយនៅបាទតោះបើអត់តន់ចុចទេបាទចុចមេដៃមេជើងឲ្យបានលឿនលឿនណាបាទទៅជិះមានដាក់លេខអា2លេខជូនបងប្អូនយើងបាទហើយយើងចាំអត់មើលមើលបាទថាថ្ងៃនេះបាទលេខរបស់យើងនេះបាទបានគេឬក៏បានយើងបងប្អូនបាទយើងចាំអត់មើលទាំងអស់គ្នាបាទតើឥឡូវក៏បាទរងចាំយូរបងប្អូនបាទចេញមេដៃមេជើងហើយហើយបាទយើងនិយាយជាមួយនឹងលេខតូចតែម្ដងទៅចំពោះលេខតូចរបស់យើងថ្ងៃនេះគឺយើងលេខ68 24 93និង17បាទ 68 24 93និង17បាទដោយពុកម៉ែយើងអាចកលេចមើលទៅខាងលើអេក្រង់នឹងបានបាទគឺមានដាក់លេខតម្រុយទាំងអស់ជូនបងប្អូនយើងហើយអញ្ចឹងបើសិនជាពុកម៉ែយើងពិបាកមើលមានសំហៅជូនម្ដងទៀតចំពោះលេខអូសរបស់យើងថ្ងៃទី20ខែ2នេះបាទគឺយើងលេងម៉ោង6យើងលេងម៉ោង6គឺយើងលេងម៉ោង4កន្លះល្ងាចនិងម៉ោង6កន្លះល្ងាចសម្រាប់លេខអូសយើងគឺមានខ្ទង់6ក៏ដូចជាខ្ទង់9 3លេខយើងគឺលេខ782គុណបាទនិង349គុណ2លេខយើងគឺលេខ68 24និង93និង17បាទ68 24 93និង17បាទអញ្ចឹងបងប្អូនយើងអាចយកលេងបានដែលមានបញ្ជាក់អញ្ចឹងគឺយើងលេងឆ្នោតយន្តម៉ោង4និងម៉ោង6តោះហើយការលេងតម្រូវរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងដែរទេបាទហើយបើសិនជាមានពាក្យសម្ដីណាមាននិយាយទៅបាទពុកម៉ែពួកយើងបាទសំខាន់តែណាភ័យទោសមកបាទបើសិនជាខុសណាបាទតោះអរគុណច្រើនមែនតើពុកម៉ែពួកយើងបាទតែងតែចំណាយពេលវេលាបាទក្នុងការមើលបាទនៅលេខតម្រុយរបស់មានបាទពុកម៉ែពួកយើងបានលេងក្តីមិនបានលេងក្តីបាទថ្ងៃស្អែកគឺយើងនឹងចាំអត់មើលទាំងអស់គ្នាហើយក៏ជូនពរទៅពុកម៉ែពួកយើងដែលបានលេងបាទមានគឺជូនពរត្រូវត្រូវទាំងអស់គ្នាបាទហើយយើងនឹងវិលត្រឡប់ជួបគ្នាបាទនៅក្នុងបាទថ្ងៃស្អែកតទៀតបាទ។